បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺបណ្ដោះថ្ងៃមុនដែលខ្ញុំបានកាត់បាទតែខ្ញុំកាត់ខ្ញុំយកមកដាក់វាបែបនេះបាទដាក់ចូលទៅក្នុងទឹកបងប្អូនឥឡូវយើងឃើញថាវាដោះមកខ្លះហើយបាទនេះបងប្អូនដោះគឺយើងអាចយកទៅដាំបានអញ្ចឹងការដាំម្នាស់គឺអត់ពិបាកទេបងប្អូនបាទគ្រាន់តែបងប្អូនមានផ្លែម្នាស់ដែលមកគុំពីគុំយើងអាចកាត់យើងបន្តពូជបានរហូតបានបងប្អូនបានហើយមកផ្លែនេះគឺបានច្រើនមែនតើយកចូលមកប្រមាណនេះនោះក្នុងមួយផ្លែបាន2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
5 6 7 8 ចឹងបងប្អូនចង់ឲ្យឆាប់ដុះគឺយើងត្រូវបកសម្បកវាកន្លងជុំវិញទាំងអស់វាឆាប់ដុះបានបងប្អូនបាទហើយនេះបើអត់បកចេះដូចខ្ញុំវារៀងយូរដុះបាទចឹងបងប្អូនបាទអានឹងខ្ញុំធ្វើការពិសោធន៍ទេយើងបកឲ្យអស់មកនេះបាទបកឲ្យកលិតបែបនេះបកឲ្យកលិតបែបហ្នឹងមកគឺវាឆាប់ដុះបាទវាឆាប់ដុះវិញហើយបងប្អូនបាទរយៈពេលតែ1សប្តាហ៍ទេគឺដុះចេញតែម្ដងហើយដល់ពេលខ្ញុំអត់បកបែបនេះឃើញបងប្អូនឃើញវាយូរទេបាទឃើញវាយូរបាទអញ្ចឹងបងប្អូនត្រូវបកបាទបងប្អូនត្រូវបកវាចេញណាបាទយើងបកវាចេញឲ្យស្អាតទៅហើយវានឹងឆាប់ដុះដូចរបស់ខ្ញុំដែលបានបកនោះបាទនេះគឺបងប្អូនត្រូវបកចេញបែបនេះមកបាទអញ្ចឹងជាការពិសោធន៍របស់ខ្ញុំបាទអញ្ចឹងខ្ញុំចង់ដឹងថាពេលខ្ញុំបដោះខ្ញុំអត់បកវាដោះបានប៉ុណ្ណាបាទវាដោះបានប៉ុណ្ណាតែ1សប្តាហ៍យើងអត់បកនេះគឺអត់ទាន់ដោះចេញជាឫសទេតែសម្រាប់តែយើងបកគឺវាចេញជាឫសបាទបងប្អូនបាទអញ្ចឹងបងប្អូនមើលវីដេអូនេះហើយគឺបងប្អូនធ្វើការបកវាតែម្ដងមកបាទហើយយើងយកទៅដាំគឺវាឆាប់លួតឆាប់លាស់បាទជាងបកឲ្យតងល់បែបនេះមកដើម្បីឫសវាឆាប់ចាប់ឡើងបាទហើយខ្ញុំអត់មានដាក់ថ្នាំអីដាក់អីទេគឺយើងប្រើទឹកសុទ្ធធម្មតាបាទនេះបងប្អូនអញ្ចឹងការពិសោធន៍របស់យើងគឺបានជោគជ័យបាទបានសម្រេចហើយយើងឃើញលទ្ធផលថាការបកបែបនេះគឺវាអត់ធ្វើឲ្យប៉ះពាល់ដល់មនុស្សយើងទេថែមទាំងជួយឲ្យវាឆាប់ដុះឫសបានលឿនទៀតបាទបងមើលជាក់ស្ដែងទៅបាទសម្រាប់វីដេអូនេះខ្ញុំចែកចម្លែកប៉ុណ្ណឹងទេបងប្អូនចាំជួបគ្នានៅវីដេអូក្រោយជាបន្តទៀត